បាយទៅហូបមិនទៅទៅអីចាំ ឆេកកាត់ទៅឯងទៅហូបទៅ ជាតិមកសាច់ឡើងអូ គោរពសួស្តីពុកម៉ែយាយតាបងប្អូនទាំងអស់គ្នាថ្ងៃនេះចេញវីដេអូថ្មីទៀតហើយបាទមកធ្វើកាហ្វេភ្នំឥឡូវយើងកំពុងតែសំគ្រឿងហើយបងប្អូនធ្វើឆ្លំជូរព្រៃបងប្អូនឥឡូវយើងកំពុងតែសំគ្រឿងបងប្អូនមើលទៅគ្រឿងជូរក្រាក់យើងហ្នឹងជូរព្រៃយើងហ្នឹងបងប្អូនមើលតាមជាក់ស្ដែងទៅគ្រឿង អូចាំក្រោយបងប្អូននេះក្នុង ហើយអានេះគ្រឿងក្នុងវាបងប្អូនយើងធ្វើឆ្ងោវាមកបាទហើយយើងចាប់បានហូបអានេះគ្រឿងក្នុងវាតាមមួយផ្លែតបងប្អូនឆ្ងោតាមផ្លែតទៅឃើញហើយជុំបងអើយឥឡូវយើងចាប់ដើមដាក់ឈុយមកហាន់វាចកង់ចកង់យកទៅឲ្យបងប្អូនយើងហូបចឹងបងប្អូន នេះអ្នកសំទឹកជ្រលក់ជាតិជាតិមែនតើបងប្អូន ឥឡូវយើងចាប់ដើមដាក់ឆ្នាំងឆ្លបងប្អូនតែយើងសំគ្រឿងមិញរួចរាល់ហើយឥឡូវយើងដាក់ឆ្នាំងមកយើងឆ្លងជូរទាំងអស់គ្នាហើយល្អដល់បងប្អូនហើយចាំមើលឥឡូវយើងដាក់វាចោលទៅទុកទៅឥឡូវបងប្អូនមកភ្លក់គ្រឿងក្នុងទាំងអស់គ្នាបងប្អូន ឥឡូវបងប្អូនណាឥឡូវបងអូននឹងកំពុងភ្លក់នេះទឹកជ្រលក់មកដាក់ចូលមកសើដល់កផ្អែមពេញមាត់បណ្ដោយ គឺស្អីមក ហូបហូបជាតិជាតិទៅ មាន ផានិតផានិតដាក់មួយមើលអែមរោយណែចិត្តឆ្អិនបាត់ហើយទៅប្រពែ ឥឡូវបងប្អូនណាឥឡូវឆ្លងជួប្រៃយើងចិត្តឆ្អិនហើយបងប្អូនណាឃើញឥឡូវយើងដាក់វាយើងឈ្ងុតទឹកទេបងប្អូនឥឡូវយើងកំពុងតែមើលភ្លើងដាក់ភ្លើងឲ្យច្រើនច្រើនទៅវាឆាប់ឆ្អិនបងប្អូនយើងទុកវាឲ្យរៀងយូរតិចបងប្អូនព្រោះអាសាច់នេះវារៀងចាស់ដែរអញ្ចឹងវាងាយផុយបងប្អូនឥឡូវយើងចាប់ផ្ដើមកោមកដាក់ខាងលើដាក់ខាងក្រោមបងប្អូនហើយវាឆ្អិនស្មើសាច់គ្នាហ្នឹងហើយឥឡូវមេចុងភៅកំពុងតែកោសាច់ហើយបងប្អូននេះមើលតាមជាក់ស្ដែងទៅក្បាលអូអែម ឥឡូវយើងកាត់មកវីដេអូដល់កន្លែងឆ្អិនហើយនេះឃើញអត់នៅតាមទឹកឡើងហ្នឹងបងហើយឥឡូវខ្ញុំដាក់ចានឲ្យមេគាត់ភ្លក់មើល តា លើមេដល់ហើយមេថាអែមឆ្ងាញ់ ជាតិអបិចមើលអើអបិចនោះមែនបានស៊ី